ត់ធ្ងន់ណាស់នេះ5គីឡូបង10គីឡូថ្ងៃនេះបាញ់កំភ្លើងពិតពិតលើកទី1បាញ់ញ៉ាំដូងមកឈាមច្រើនណាស់ឈាមច្រើនណាស់ម៉ែតែងោមហើយពេលអូនឯងគេស្ទុះកំភៃអារម្មណ៍យើងស្របពួកយើងអ្នកតារាសម្ដែងអញ្ចឹងវាមិនត្រូវភ័យទេពួកយើងវាស្ព័តស្ព័តហើយនេះគ្រូពាក់មួក1000ដុល្លារបាទអងចង់45ហ្នឹងធ្វើយ៉ាងទៅលើបាទមើលត្រង់គេអោនគេអោនទៅមកតែជួយវៃសក់នេះមកទៅទៀវមកជួយឲ្យឯង3គីឡូឲ្យជួយទៀតបងប្អូន